ប៉ុលានីញមីហាពូទីនប្រកាសបញ្ចុះតឹកដីអ៊ុយក្រែន15%ជាផ្នែករបស់រុស្ស៊ីជាផ្លូវការ ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបញ្ចប់ការបញ្ចុះតម្លៃជាផ្លូវការនៃទឹកដីអ៊ុយក្រែនជាង15%នៅថ្ងៃពុធទី5ខែតុលាខណៈដែលកងទ័ពរុស្ស៊ីកំពុងប្រយុទ្ធដើម្បីបញ្ឈប់ការវិបោករបស់អ៊ុយក្រែននៅក្នុងការពង្រីកដ៏ធំបំផុតនៃទឹកដីរុស្ស៊ីក្នុងរយៈពេលយ៉ាងហោចណាស់កន្លះសតវត្សលោកពូទីនបានចុះហត្ថលេខាលើច្បាប់ទទួលស្គាល់សាធារណរប្រជាមតិលូណេតសាធារណរប្រជាមនិតលូហាន ដំរបានខសុននិងដំរបានសាផូរីសៀចុះទៅក្នុងប្រទេសរុស្ស៊ីសភាជាន់ទីបបានលើកឡើងថាលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានចុះហត្ថលេខាលើច្បាប់រដ្ឋធម្មនុញ្ញសហព័ន្ធចំនួន4ស្ដីពីការចូលនៃសាធារណរដ្ឋប្រជាមានិតឌូណេតនិងលូហាន ដំបានសាភរិសៀនិងខឺសុនចូលទៅក្នុងសហព័ន្ធរុស្ស៊ីលោកក៏បានចុះហត្ថលេខាលើច្បាប់ពាក់ព័ន្ធស្ដីពីការផ្ដល់សិទ្ធិបានផងដែរមែនតើទៅដំបានដែលត្រូវបានបញ្ចូលមិនស្ថិតក្រោមការគ្រប់គ្រងរបស់កងកម្លាំងរុស្ស៊ីពេញលេញនោះទេអុយក្រានបានបង្កើនការប្រយុទ្ធនៅសមរភូមិបន្ថែមទៀតកាលពីថ្ងៃច័ន្ទដោយដណ្ដើមយកទឹកដីរាប់សិបគីឡូម៉ែត្រពីក្រៅសមរភូមិជួមមុខមុនមុនក្នុងតំបន់ខឺសុនភូមិខាងត្បូង នេះបតាមរបាយការណ៍របស់មន្ត្រីដំឡើងដោយរុស្ស៊ីកងកម្លាំងរបស់ទីក្រុងមូស្គូគ្រប់គ្រងតែប្រហែល60%នៃតំបន់ដូនេត និង70%នៃតំបន់សាផូរីសៀខណៈពេលដែលការវាយបករបស់អ៊ុយក្រែនថ្មីថ្មីនេះក៏បានរញច្រានកងទ័ពរុស្ស៊ីនៅតំបន់ជួមុកត្រឡប់ទៅតំបន់លូហានដែលជាតំបន់ដែលកងកម្លាំងរុស្ស៊ីបានទៀមទាគ្រប់ក្រងទាំងស្រុងកាលពីខែកក្កដាក្នុងរយៈពេលប្រហែលថ្ងៃថ្មីថ្មីនេះកងកម្លាំងរុស្ស៊ីបានដកខ្លួនចេញពីតំបន់ភៀកខាងកើតនិងភៀកខាងត្បូងអ៊ុយក្រែនជាកន្លែងដែលពួកគេស្ថិតនៅក្រោមសម្ពីតយ៉ាងធន់ធ្ងរពី ការវាយបករបស់អ៊ុយក្រែនដែលបានជំរុញឲ្យមានការរីកលូតលាស់ពីសម្ព័ន្ធមិត្តជាន់ខ្ពស់លោកពូទីនជំវិញភៀបតនខ្សោយនៃសង្គ្រាមរបស់តបរុស្ស៊ីក្នុងរយៈពេជៀង7ខែនៅក្នុងសង្គ្រាមដែលបានសម្ឡាប់មនុស្សរាប់ពាន់នាក់និងបង្កឲ្យមានការប្រជុំមុខដាក់គ្នាដ៏ធំបំផុតជាមួយលោកខាងលិចចាប់តាំងពីវិបត្តមីស៊ីលនៅគួយបាឆ្នាំ1962ក៏បំណងជាមូលដ្ឋានបំផុតរបស់រុស្ស៊ីនៅតែមិនទាន់សម្រេចបាន រំគ្នាជាមួយក្រីមៀដែលរុស្ស៊ីបញ្ចូលក្នុងឆ្នាំ2014ការទៀមទាសរុបរបស់លោកពូទីនមានចំនួនច្រើនជាង22%នៃទឹកដីអ៊ុយក្រែនទូបីជាព្រំដែនពិតប្រកបនៃតំបន់ទាំង4ដែលលោកកម្ពុជាដាក់បញ្ចូលនៅតែមិនទាន់ត្រូវបានបញ្ជាក់ឲ្យច្បាស់លាស់នៅឡើយគួររំលឹកថាលោកពូទីនបាននិយាយកាលពីថ្ងៃសុកនៅឯពិធីចុះហត្ថលេខាលើសន្ធិសញ្ញាវិមានក្រែមឡាំងថា រុស្ស៊ីបានទទួលស្គាល់ព្រំដែនក្រៅចំនួនសូវៀតរបស់អ៊ុយក្រែននៅក្នុងអនុសារណៈនៃទីក្រុងប៊ូដាបេសឆ្នាំ1994ហើយនឹងមិនផ្ដាល់ដំបានទាំងនោះទៅទីក្រុងគៀវវិញទេសភារុស្ស៊ីបានបញ្ជាក់ថាប្រជាជនដារុះនៅក្នុងសម្បណ្ណឧបសម្ព័ន្ធនឹងត្រូវបានផ្ដាល់លិខិតឆ្លងដែនរុស្ស៊ីធនធានគីកណ្ដាលរុស្ស៊ីនឹងត្រួតពិនិត្យស្ថិរភាពហិរញ្ញវត្ថុហើយរូបិយប័ណ្ណរបស់រុស្ស៊ីនឹងក្លាយជារូបិយប័ណ្ណផ្លូវការក្នុងការបញ្ជា ពីការឆ្លៀនពៀនថ្ងៃទី24ខែកុម្ភៈលោកពូទីនបាននិយាយថាអ្នកនយោបាយភាសារុស្ស៊ីនៅអ៊ុយក្រែនត្រូវបានធ្វើទុកបុកម្នងដោយអ៊ុយក្រែនដែលលោកបានលើកឡើងថាពួកលោកខាងលិចកំពុងព្យាយាមធ្វើដើម្បីធ្វើឲ្យខូចដល់សន្តិសុខរុស្ស៊ីខណៈទីក្រុង كي វបានបដិសេធថាអ្នកនយោបាយរុស្ស៊ី มันត្រូវបានគេបៀតបៀននោះទេគូបញ្ជាថារុស្ស៊ីបានប្រកាសដាក់ឧបសម្ព័ន្ធបន្ទាប់ពីរៀបចំអ្វីដែលទីក្រុងមូស្គូហៅថាប្រជាមតិនៅតំបន់កាន់កាប់របស់អ៊ុយក្រែនប៉ុន្តែរដ្ឋាភិបាលលោកខាងលិចនៅទីក្រុងគៀវបានលើកឡើងថាការបោះឆ្នោតនេះបានបំពានច្បាប់អន្តរជាតិហើយជាការបង្ខិតបង្ខំនិងមិនមែនជាដំណាំងពិតប្រាកដនោះទេ